វីដេអូនេះអ្នកគ្រូរាជនត្រីជួទៅកាន់កូនកូនដែលមានផ្ទះបែរមុខទៅទិសខាងជើងតើសារសម្ងាត់នេះនឹងប្រាប់កូនពីរឿងអ្វីតែមុនទៅដល់កលឹះដល់ពិសេសក្នុងការទូទាបបៀបក្បួនលាពីខាងអ្នកគ្រូអ្នកគ្រូចង់ឲ្យបងប្អូនចុចលេខចា234ជាលេខសំណាងកុំភ្លេច share វីដេអូនេះបើបងប្អូននិងកូនកូនគិតថាជាវីដេអូដែលមានប្រយោជន៍សម្រាប់ជីវិតមនុស្សទូទៅគ្រាខ្លួនឯងហើយអ្វីដែលកាន់តែពិសេសកុំភ្លេច follow account TikTok ទី2របស់អ្នកគ្រូមួយនេះផងដែរចាដែលមានឈ្មោះថាអ្នកគ្រូរាជនីឥន្ទ្រី289ចាអញ្ចឹងកុំឲ្យបើអង្គយូរយើងទៅទាំងអស់គ្នាដើម្បីដឹងថាតើសារសម្ងាត់នោះនឹងប្រាប់អ្វីដល់កូនៗទាំងអស់គ្នាអញ្ចឹង let's go ទាំងអស់គ្នាចា កូនកូនបាច់ឆ្ងល់ទេពីព្រោះនេះគឺជាការទូទាបៀបអាក់បួនលាពីខាងអ្នកគ្រូណាចាអ្នកគ្រូសុំថាអាចនឹងស្រុកខ្មែរមានតែ2អ្នកទេសិស្សច្បងអ្នកគ្រូហើយនិងអ្នកគ្រូចឹងកូនកូនទាំងអស់គ្នាឃើញទេណាចាចំពោះកូនកូនដែលមានផ្ទះបែរមុខទៅទិសខាងជើងលៀបធំលុយដែលយើងកំពុងតែតន្ទឹងរង់ចាំដូចជាការលក់ផ្ទះលក់ដីឬក៏គេហៅថាជាលុយណាចាគឺចូលមកក្នុងជីវិតហើយហើយលុយកាក់នោះបានមកដោយសារតែបុរសបុរសហ្នឹងដូចជាស្វាមីឬក៏ជាអ្នកដែលនាំអភិនិហានឹងមកឲ្យគឺជាបុរសដែលអាយុច្រើនខ្ទង់50ជាងចាដំណើរមកហើយគ្រាន់ថាលុយកាក់នោះអាចនឹងបែងចែកតិចតួចឲ្យទៅគាត់ចឹងណាហ្នឹងហើយចឹងឲ្យគាត់ថាទៅចានេះកូនកូនចាគាត់ហ្នឹងក៏សវលរៀងមិនសណាស់ណាហើយក៏មិនខ្មៅណាស់ណាដែរចាសវលកដាលចាហើយចំពោះការងារលុយកាក់ដែលខ្លួនរបស់យើងហ្មងណាចាគឺដំណើរហ្នឹងវាមកប៉ុន្តែគាត់ថាកូនមានការព្រួយបារម្ភជាយូរមកហើយហើយគិតថាតើលុយធំនោះវាមកដែរឬក៏អត់ឥឡូវវាមកណាកូនកុំបារម្ភអីចាតែកូននៅតែបារម្ភអញ្ចឹងគ្រាន់តែថាលឺដំណឹងថាមកហើយក៏កូននៅតែបារម្ភដែរកុំបារម្ភណាកាលណាដែលកូនមានការបារម្ភវាស្មើនឹងបង្អាក់ធម៌ពលដែលល្អមកចាអញ្ចឹងតែអ្នកគ្រូសុំប្រាប់ថារយៈពេល8ថ្ងៃទៀតចាឲ្យប្រយ័ត្នបុរសដែលនៅក្នុងគេហដ្ឋានមិនថាជាកូនមិនថាជាប្តីនឹងមានការចំនួនអន់ចិត្តជាមួយនឹងគ្នាមិននិយាយរកគ្នាចាចឹងបើកូនកូនឃើញវីដេអូនេះហើយចាចេះណែនាំខ្លះខ្លះទៅចាបើសិនជាកូនកូនក៏មិនសូវជាត្រូវគ្នាក៏ណែនាំគាត់ខ្លះទៅអញ្ចឹងមានថានឹងកើតឡើងចាអ្នកដែលមានសមាជិកបុរសនៅក្នុងផ្ទះនឹងមានការអន់ចិត្តជាមួយនឹងគ្នាមិនសូវនិយាយរកគ្នាឬក៏កូនជាមួយនឹងឪពុកអីចឹងទៅចាឬក៏បងប្រុសនិងជាមួយនឹងប្អូនប្រុសចឹងទៅចាមានការមិនសូវជាចូលចិត្តគ្នាទេចាអន់ចិត្តជាមួយនឹងគ្នានៅក្នុងផ្ទះអញ្ចឹងនេះគឺជាការទូទាយបែកក្បួនលាវពីខាងអ្នកគ្រូទៅកាន់កូនៗទាំងអស់គ្នាហើយអ្នកគ្រូសូមប្រាប់ថាកុំភ្លេច follow account TikTok ទី2របស់អ្នកគ្រូផងដែរហើយបើសិនជាកូនៗចង់ជាវត្ថុមង្គលពីខាងអ្នកគ្រូអាចឆាតមកកាន់អ្នកគ្រូបានមុននឹងជាវត្ថុមង្គលបងប្អូនទៅអូមើល feedback សិនចាអរគុណជម្រាបចាតែគ្រូជូនពរឲ្យហេងៗទាំងអស់គ្នាបាយបាយ។